ដើម្បីបានល្បីយកវីដេអូមកកាត់តអំពីការចាប់ក្មេងវាក្រលៀនពេលនេះត្រូវបានសមាជិកខ្វត់ខ្លួនបញ្ជូនទៅតឡាការឲ្យកំឡុងជំនាញនៃនយុកដ្ឋានប្រជាឆាំងបតល្មើសបច្ចេកវិទ្យាសហការជាមួយស្នងការរដ្ឋាភិបាលខេត្តសៀមរាបកាលពីថ្ងៃទី28ឧសភាឆ្នាំ2023បានធ្វើការស្រាវជ្រាវសាវតាលើ Facebook ដែលមានឈ្មោះថា រាវតដែលបានបង្ហោះវីដេអូផ្សព្វផ្សាយព័ត៌មានបំពល់សង្គមញុះញង់បង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមអំពីការចាប់វះក្មេងយកក្រលៀនកម្លាំងសមាជិកបាននាំខ្លួនបុគ្គលមានឈ្មោះសយរាវតមកសាកសួរហើយសមីខ្លួនបានសារភាពថាខ្លួនពិតជាបានយកវីដេអូមកកាត់តក្នុងបង្ហោះពិតមែនក្នុងគោលបំណងចង់បង្កើនប្រជាប្រិយភាពតំព័រ Facebook របស់ខ្លួនដើម្បីទាញយកផលប្រយោជន៍បន្តខ្លួន បច្ចុប្បន្នយុគដ្ឋានបានខ ੜ ខួនជនសង្ស័យនឹងបញ្ជូនសំណុំរឿងទៅកាន់សាឡាដំបងរាជធានីភ្នំពេញដើម្បីຈັດការតាមផ្លូវច្បាប់យុគដ្ឋានសូមក្រានរំលឹកដល់ប្រជាពលរដ្ឋដែលប្រោរប្រាសបណ្ដាញសង្គមមេត្តាសូមគំចាយចាយព័ត៌មានខ្លាញ់ៗដើម្បីជៀវវាងបង្កការយល់ច្រឡំនិងបង្កភាពអសន្តិសុខសង្គមផ្សេងៗឈានដល់ការទទួលខុសត្រូវតាមផ្លូវច្បាប់